អានកាន់តែច្រើនយើងទទួលបានចំណេះដឹងកាន់តែច្រើនធ្វើឲ្យការគិតរបស់យើងហ្នឹងក៏មានកាន់តែច្រើនដែរសភៅប្រតិទិនទស្សនៈ365ថ្ងៃរបស់ឡាំលឹមនៅជាមួយខ្ញុំយូរឆ្នាំហើយលហែកផងអីផងអានេះគឺជាអំណោយផ្ទាល់របស់ឡាំលឹមថ្ងៃនេះទី22ខែសីហាឆ្នាំ2026ចឹងខ្ញុំអាននៅក្នុងប្រតិទិនត្រង់ថ្ងៃទី22ខែសីហានៅក្នុងអត្ថបទសភៅនេះសរសេរថាមនុស្សដែលចង់ក្លាយជាជនអស្ចារ្យតែងតែធ្វើឲ្យអ្នកដទៃមានអារម្មណ៍តូចទាបជាងខ្លួន តែបុគ្គលដែលអស្ចារ្យពិតប្រាកដគឺជាជនដែលតែងតែធ្វើឲ្យអ្នកដទៃមានអារម្មណ៍ខ្លាំងអស្ចារ្យជាងខ្លួនតែគេបកស្រាយវាមិនខ្លះអត្ថបទនឹងខ្លីទេសូមមើលស្ដាប់ទាំងអស់គ្នាទ្រឹស្ដីចិត្តវិទ្យាអះអាងថាសរសើរលើកទឹកចិត្តនរណាម្នាក់មួយដងនោះបានត្រឹមតែផ្ដល់កម្លាំងចិត្តដល់គេមួយដងតែបើសរសើរទឹកចិត្តគេម្ដងហើយម្ដងទៀតនោះអ្នកដែលយើងសរសើរលើកទឹកចិត្តនឹងក្លាយជាអ្វីដែលយើងតែងតែពោលសរសើរលើកទឹកចិត្តចូលទុកសេចក្តីភ័យខ្លាចក្នុងខ្លួនរបស់យើងចុះយើងចូលចែករំលែកនៅកម្លាំងចិត្តរបស់យើងដល់អ្នកដទៃផងពេលខ្លះយើងអាចយល់ដោយអំនួតថាខ្លួនឯងមានតម្លៃខ្លាំងតែមនុស្សដែលមានទស្សនវិស័យចង់បានការរួបរួមគ្នាគង់ហ៊ានបន្ទាបតម្លៃខ្លួនឯងខ្លះដើម្បីការរួបរួមសាមគ្គីបទដែលខ្ញុំអាននេះវាមានន័យសម្រាប់ដល់អ្នកដែលរៀនចេះដឹងបានខ្ពង់ខ្ពស់អ្នកដែលមានមហិច្ឆតាធំណាសូមលះបង់អាគំនិតមើងងាយអ្នកតូចទាបជាងណាយើងឃើញក្នុងសង្គមយើងសពថ្ងៃឲ្យតែរៀនចេះដឹងបន្តិចមានតំណែងតួនាទីអីបន្តិចគឺថាអាអ្នកទាបជាងហ្នឹងគឺថាទៅកលៀតមានតែអញទេហ្នឹងគឺអញនិយមជំងឺដែលមិនងាយអាចព្យាបាលបានប្រយ័ត្នណានិស្សិតរបស់ខ្ញុំយុវជនត្រូវគិតឡើងហ្នឹងកុំឲ្យព្រោះតែបានចំណេះដឹងខ្ពស់បន្តិចមានតួនាទីបន្តិចលេងរាប់អានគេអ្នកតូចទាបជាងអត់ទេធ្វើអញ្ចឹងអត់ត្រូវសង្គមយើងលេងក្លាយទៅជាសង្គមដែលមានឈ្មោះថាខ្មែរតែមួយឯងបើសិនយើងហ៊ានធ្វើអញ្ចឹង។